Bài cập đường chiều đẹp xua po mai bang ponទាំងអស់គ្នាបាទថ្ងៃនេះមានវីដេអូថ្មីបាទថ្ងៃនេះធ្វើដំណើរមកលេងផ្ទះលោកតានៅឯភូមិបាទហើយមកមើលបានស្ទូចត្រីស្ទូចអីពេញហ្នឹងហើយបងប្អូនហើយវីដេអូរបស់យើងមកនេះ vlogger របស់យើងថ្ងៃនេះបាទដើរថតនៅផ្ទះលោកតាបាទហើយសម្បូរផ្លែឈើមែនទែនបាទហ្នឹងហើយអ្នកទាំងអស់គ្នាតានៅផ្ទះតាខ្ញុំសម្បូរផ្លែឈើមែនទែនផ្លែក្រូចដូចជាផ្លែខ្នុរមិញធំហ្នឹងបាទហើយនេះគឺតែមនុស្សបងប្អូនមនុស្សទឹកខ្មុំកាត់បេះដើម្បីយកទៅដាក់លក់នៅទីផ្សារបងប្អូនមនុស្សពេញផ្ទះបាទឥឡូវអបសក់ពេកបាទថ្ងៃហ្នឹងត្រង់តិចបាទខ្ញុំពូក៏ដំតែស្ទូចត្រីនៅក្នុងស្រះបាទក្នុងស្រះនេះចាំថាត្រីច្រើនមុខបងប្អូនមានត្រីប្រាត្រីទ្វិនត្រីផ្ទក់ទេរោះអីចឹងបងប្អូនតែយើងស្ទូចហ្នឹងស្ទូចយកត្រីទ្វិនតែមិនត្រីទ្វិនទេបានត្រីប្រាបាទចាប់មួយបាទហើយបងប្អូនត្រីប្រាមួយ1.1 គីឡូដែរបងប្អូនហើយនិយាយថា1 គីឡូហ្នឹងបាទយកមកដល់យើងចង្ហុយវាមកបងប្អូនចង្ហុយដាក់ទឹកចង្ហុយមកចាំមើលតើរសជាតិឆ្ងាញ់ប៉ុណ្ណាបងប្អូនហើយបន្ទាប់ពីពូស្ទូចត្រីបានមួយហើយក៏គាត់យកទៅធ្វើម្ហូបមុនទៅបងប្អូនហើយយកទៅធ្វើម្ហូបមុនទៅខ្ញុំចូលក្នុងគោបន្តិចបាទបេះផ្លែឈើនៅផ្ទះតាហ្នឹងបាទមានអានេះដើមក្រូចបាទសិតតែក្រូចមានក្រូចពោធិ៍សាត់បាទក្រូចខ្លុងក៏មានក្រូចពោធិ៍សាត់ក្រូចឆៃវ៉ានក្រូចក្អូបហើយដើមមៀនបាទដើមមៀនមៀនហ្នឹងបេះអស់ច្រើនណាស់បងប្អូនគាត់បេះទៅលក់អស់ហើយសល់តាផ្លែមួយមេមួយតែធំបងប្អូនមួយសាគ្រប់ខ្នាតបងប្អូនមួយប៉ុណ្ណមេជើងបាទហើយចង់និយាយថាស្ទប់ផ្លែមៀនបងប្អូនតែបេះมันមានសិតតែតងតងមកយូរទេបងប្អូនគឺមានមួយមេមួយផ្លែហើយផ្លែមួយស្អាគ្រប់ខ្នាតបងប្អូនធំល្អណាស់បងប្អូនហើយខ្ញុំបេះផងប្រពន្ធបេះផងបាទហើយបេះបានម្ដងមកក្តាប់ម្ដងមកក្តាប់បាទ4 5 ក្រឹបមកក្តាប់4 5 ក្រឹបមកក្តាប់ហើយបងប្អូនហើយថាមានមកផ្អែមបងប្អូនផ្អែមណាស់មាននេះពូជពិសេសពូជថ្មីនេះគឺថាដាំតែ2 3ឆ្នាំផ្លែពេញដើមបងប្អូនហើយបន្ទាប់ពីយើងបេះមៀនបេះអីហើយបាទយើងដើមមើលមនុស្សមើលអីហ្នឹងមនុស្សខ្ញុំសុំគាត់បានអត់យកផ្លែទេយកកតុយវាបងប្អូនដើម្បីយកទៅដាំនៅផ្ទះយើងហើយបាន1 ការុងបាទយក1 ការុងទៅដាំនៅផ្ទះដល់មនុស្សនេះដល់មនុស្សដែរបងប្អូនឥឡូវបេះមៀនមិញធ្លាក់ចូលក្នុងដីបាត់ហើយឲ្យចូលរើសមកថ្ងៃទៅនោះទៅផ្ទះតាម្ដងមកស្បាយមែនទេមកបានបេះផ្លែឈើបានបេះមៀនបានបេះក្រូចមនុស្សហើយបើថាខ្នុរវិញអត់ទាន់បានបេះទេបាទមិនទាន់ទុំមកគាត់ខ្នុរធំជាងមុខខ្ញុំប៉ុណ្ណាណីហើយថាមៀននេះដាំតែប្រហែលឆ្នាំ3 ឆ្នាំហើយផ្លែ4 ឆ្នាំក្រូចមុនក្រូចដើមនោះក្រូចឆៃវ៉ានក្រូចស្អីទេអត់ស្គាល់ដែរចាថាតមិញបានហើយអ្នកទាំងអស់គ្នាកុំឲ្យសំតពេលខាត់ពេលយូរនៅកន្លែងបេះផ្លែឈើពេកបងប្អូនឥឡូវយើងតិចទៀតនេះយើងដើរទៅមើលកន្លែងពូធ្វើម្ហូបដែលគាត់យកត្រីប្រាមិញហ្នឹងយកទៅចំហុយអញ្ចឹងហើយចាំមើលតើចំហុយហើយថតបានប៉ុណ្ណាហើយរសជាតិមិនចាំទៅទស្សនាទាំងអស់គ្នាហើយអត់ទឹកដាច់អាឡ័យពីកន្លែងបេះមៀននេះបងប្អូននៅបេះមៀនតិចទៀតសិននេះឃើញអត់នេះកាន់ខ្ញុំកាន់4នេះប៉ុណ្ណឹងពេញមួយដៃបាត់ហើយផ្លែធំកាលនៅក្មេងៗដូចទៅបេះមៀនគេស៊ីឥឡូវមានតែតាបេះតែតាខ្លួនឯងវាថ្នាក់អូខេនឹងអ្នកនរគ្នានេះគឺជាទស្សនវិជ្ជានៅផ្ទះលោកតារបស់ខ្ញុំមកឃើញថាផ្លែឈើសម្បូរដល់ហើយនៅខ្នោនេះបាទខ្ញុំថតពីដើមវីដេអូហ្នឹងបាទប៉ុណ្ណឹងហើយមនុស្សនេះនៅគល់វាបាទបានកាត់ផ្លែទេបាទនេះ
ផ្លែខ្ចីបងប្អូនវាមិនទាន់ធំអញ្ចឹងហើយវីដេអូយើងក៏កាត់មកដល់កន្លែងធ្វើម្ហូបបាទចឹងហើយតែប្រាមិញក៏បានឆ្អិនមកដល់ហើយឈ្ងុយបងប្អូនឈ្ងុយមែនចឹងហើយទេប្រាមកមុខម្ហូបមុខនេះអត់បានមកថតឲ្យចប់មកវីដេអូនេះសោះស្ដាយហើយចឹងហើយទេប្រាយើងក៏ឆ្អិនដែរបាទដាក់ម្រះប្រោមតិចមកឈ្ងុយទ្រុបបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូ